ន្តជាបន្តដល់ព័ត៌មានជាបន្តចាស់ស្ថិតនៅឯខេត្តពោធិ៍សាត់ចាស់គឺក្រុមហ៊ុនអង្គរប្រទេសកាណាដាផ្ដល់ឧបករណ៍សម្ភារៈពេទ្យជូនដល់មន្ទីរសុខាភិបាលចាឧបករណ៍និងសម្ភារៈពេទ្យជាង100មុខជាជំនួយរបស់ក្រុមហ៊ុនអង្គរប្រទេសកាណាដានោះចាបានផ្ដល់ជូនមន្ទីរពេទ្យខេត្តពោធិ៍សាត់នៅរសៀលថ្ងៃទី27ខែកញ្ញានេះតាមរយៈឯកឧត្តមសុយសែមប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកប្រជាជនកម្ពុជាចុះជួយខេត្តពោធិ៍សាត់ក្នុងនាមប្រជាពលរដ្ឋខេត្តទាំងមូលចាឯកឧត្តមសុយសែមបានសម្ដែងក្តីរំភើបក្រៃលែងចំពោះក្រុមហ៊ុនអង្គរចាក៏ដូចជាប្រទេសកាណាដាទាំងមូលដែលបានយកចិត្តទុកដាក់កិត្តគូដល់សុខគមាលភាពប្រជាជនកម្ពុជាជួរមុខថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាឯកឧត្តមសុយសែមសន្យាថានឹងយកឧបករណ៍ពេទ្យនិងទាំងនេះចាប់ផ្ដល់ជូនដល់មន្ទីរពេទ្យបង្អែកនិងតាមមណ្ឌលសុខភាពនានានៅក្នុងខេត្តពោធិ៍សាត់ជាការឆ្លើយតបតំណាងក្រុមហ៊ុនអង្គរប្រទេសកាណាដាបានមានប្រសាសន៍ថាលោកនឹងខិតខំបន្ថែមទៀតក្នុងការស្វែងរកជំនួយផ្សេងដល់ប្រទេសកម្ពុជាដរាបណាក្រុមហ៊ុនរបស់លោកនៅមានចាដំណើរការក្នុងប្រទេសកម្ពុជា